បាទយើងចាប់ផ្ដើមនៅមេរៀនថ្មីបាទបាទនៅក្នុងនេះគឺយើងឆ្លើយនៅសំណួរហើយនឹងលំហាត់មួយចំនួនដែលជាលំហាត់នឹងសំណួរនៅក្នុងជំពូកទី1បាទអញ្ចឹងយើងចាប់ផ្ដើមចំនួនសំណួរទី1គេសួរថាតើកត្តាអ្វីខ្លះដែលនាំឲ្យមានកំណែប្រែដល់លបឿនប្រតិកម្មគីមីណាអញ្ចឹងចម្លើយយើងគឺកត្តាដែលនាំឲ្យមានកំណែប្រែដល់លបឿនប្រតិកម្មគីមីគឺរួមមានអីគេខ្លះដឹងទេបាទគឺទី1គឺទំហំភាគល្អិតណាបាទហើយទី2គឺកំហាប់របស់អង្គធាតុប្រតិកោហើយទី3បាទគឺសីតុណ្ហភាពហើយនឹងសម្ពាធមានទី4នេះមានគឺកាតាលីករបាទអញ្ចឹងសំណួរបន្ទាប់គេថាកាលណាគេបង្កើនលបឿនសំទោសកាលណាគេបង្កើនកំហាប់អង្គធាតុប្រតិកោហេតុអ្វីធ្វើឲ្យលបឿនប្រតិកម្មគីមីកើនឡើងអញ្ចឹងចម្លើយយើងហេតុអ្វីហេតុដែលធ្វើឲ្យលបឿនប្រតិកម្មគីមីកើននេះគឺកាលណាគេបង្កើនកំហាប់អង្គធាតុប្រតិកោព្រោះពេលយើងបង្កើនកំហាប់អង្គធាតុប្រតិកោជាការបង្កើនឱកាសនៃការតង្កិចបាទរវាងម៉ូលេគុលអង្គធាតុប្រតិកោហើយការបង្កើនចំនួនតង្កិចគឺជាហេតុធ្វើឲ្យលបឿនប្រតិកម្មគីមីកើនបាទកើនឡើងណាគាត់ហេតុអ្វីបានជាទំហំភាគល្អិតអង្គធាតុប្រតិកោកាន់តែតូចធ្វើឲ្យប្រតិកម្មប្រព្រឹត្តទៅកាន់តែលឿនណាទាក់ទងនឹងទំហំភាគល្អិតបាទយើងឆ្លើយមកបានជាទំហំភាគល្អិតរបស់អង្គធាតុប្រតិកោកាន់តែតូចធ្វើឲ្យប្រតិកម្មកាន់តែលឿនក៏ព្រោះភាគល្អិតនៃអង្គធាតុរឹងនៃអង្គធាតុប្រតិកោកាន់តែមានកាន់តែតូចណាផ្ទៃប៉ះកាន់តែធំណាកាលណាទំហំវាកាន់តែតូចផ្ទៃប៉ះវាកាន់តែធំធ្វើឲ្យអង្គធាតុប្រតិកោតង្កិចកាន់តែញឹកញាប់ណាតង្កិចកាន់តែញឹកញាប់គឺតង្កិចប្រសិទ្ធរបស់វាកាន់តែញឹកញាប់បណ្ដាលឲ្យប្រតិកម្មប្រព្រឹត្តទៅកាន់តែលឿនសំណួរបន្ទាប់ហេតុអ្វីបានជាអូស្មានធ្វើប្រតិកម្មលឿនកាលណាគេបង្កើនសម្ពាធទៅលើវាឲ្យយើងពន្យល់បាទចូលពន្យល់ចំពោះអូស្មានវិញបើយើងបង្កើនសម្ពាធគឺលបឿនវាលឿនណាពន្យល់ហេតុអ្វីចម្លើយយើងគឺបានជាធ្វើបានជាអូស្មានធ្វើប្រតិកម្មលឿនកាលណាគេបង្កើនសម្ពាធទៅលើវាព្រោះសម្ពាធខ្ពស់ម៉ូលេគុលអូស្មានកាន់តែនៅជិតខិតបាត់នៅខិតជិតគ្នាធ្វើឲ្យវាបង្កើននៅការតង្កិចកាន់តែញឹកញាប់ជាវាមានលក្ខណៈស្រដៀងគ្នាទៅនឹងទំហំភាគល្អិតនៅក្នុងសូលូសុងដែលមានកំហាប់ធំដូចនេះកាលណាគេបង្កើនសម្ពាធអូស្មានក៏ដូចជាការបង្កើនកំហាប់ផងដែរណាបាទដូចគ្នាទៅនឹងការបង្កើនកំហាប់ដែរគ្រាន់តែនេះជាអូស្មានដូច្នេះយើងបង្កើនសម្ពាធរបស់វាទៅហើយកាលណាសម្ពាធកើនឬក៏កំហាប់កើននោះមានប្រតិកម្មប្រព្រឹត្តទៅកាន់តែលឿនដែរណាបាទហេតុអ្វីបានជាការតង្កិចរវាងម៉ូលេគុលនិងម៉ូលេគុលត្រូវការជាចាំបាច់ក្នុងប្រតិកម្មគីមីជាច្រើនហេតុអ្វីណាហេតុអ្វីការតង្កិចនឹងត្រូវការចម្លើយបានជាការតង្កិចរវាងម៉ូលេគុលនិងម៉ូលេគុលណាត្រូវការចាំបាច់នៅក្នុងប្រតិកម្មគីមីជាច្រើនក៏ព្រោះប្រតិកម្មគីមីអាចប្រព្រឹត្តទៅបានអាស្រ័យទៅលើម៉ូលេគុលណាអាស្រ័យទៅលើម៉ូលេគុលនៃអង្គធាតុប្រតិកោរងកម្លាំងតង្កិចរវាងម៉ូលេគុលគ្នាមានថាម៉ូលេគុលគ្នាវានឹងដើម្បីបង្កើតបានជាផលិតផលបើចំនួនតង្កិចរបស់ម៉ូលេគុលនិងម៉ូលេគុលកើនឡើងបាទនោះលបឿនប្រតិកម្មប្រព្រឹត្តទៅលឿនបាទបើសិនមានការតង្កិច
ច្រើនឡើងច្រើនវាកើនឡើងចំនួនអ្នកទៅគិតនេះច្រើនល្បឿនប្រតិកម្មក៏កើតបានលឿនដែរផលិតផលក៏កើតមកលឿនដែរណាសំណួរបន្ទាប់នៅសីតុណ្ហភាព500អង្សាសេសមាសធាតុ D មេទីលអេទែរបាទបំបែកយឺតៗឲ្យជាមេតានកាបូនម៉ូណូអុកស៊ីតនិងអូស្មានអ៊ីដ្រូសែនតាមសម័យកាលនេះបាទគឺ D អេទែរអេទែរបានទៅជាមេតាននិងកាបូនឌីអុកស៊ីតហើយនិងអ៊ីដ្រូសែនណានៅ5500អង្សាសេសំណួរកគេឲ្យនិយមន័យលបឿនមធ្យមបំបត្តិ D មេទីលអេទែរនេះនៅចន្លោះរយៈពេល T1 ហើយនិង T2 ណាឲ្យនិយមន័យមួយមកសំណួរខឲ្យយើងឲ្យនិយមន័យមួយទៀតគឺលបឿនមធ្យមកំណរមេតានណាមួយលបឿនបំបត្តិមួយលបឿនមធ្យមនៅចន្លោះតេអងតេដើដែរបាទតេ1តេ2ដែរសំណួរគោគឺឲ្យយើងសរសេរតំណាក់តំណងរវាងលបឿនបំបត្តិប្រតិកោនិងលបឿនមធ្យមកំណរអង្គធាតុក៏កើតបាទអូខេចឹងនិយាយសេចក្ដីចម្លើយមកសម័យកាគឺ DATAT បាទនិងមេតានកាបូនឌីអុកស៊ីតបាទអានេះសម័យកាគេឲ្យមកអញ្ចឹងសំណួរកក៏យើងឲ្យនិយមន័យលបឿនមធ្យមបំបត្តិ DATAT នៅចន្លោះ T1 និង T2 គឺជាទង្ហមផ្ទុយបាទទង្ហមផ្ទុយណាលបឿនបំបត្តិទង្ហមផ្ទុយនៃផលធៀបបំរែបំរួលបរិមាណឬកំហាប់ D មេទីលអេទែរសំទោសអានេះ D មេទីលខ្ញុំអានមុននេះខ្ញុំអាន D អេទែរតែពិតវាជា D មេទីលទេបាទកំហាប់ D មេទីលទៅនឹងបំរែបំរួលរយៈពេលទេអងទេដើបាទអានេះនិយមន័យលបឿនមធ្យមបំបត្តិណាពួកយើងសរសេររូបមន្តឲ្យមកបាទ VM បាទនៃ D មេទីលអេទែរនៃទេអងទេដើណាគឺទង្ហមផ្ទុយបាទសញ្ញាដកបាទនៃបំរែបំរួល data នេះគឺបំរែបំរួលហើយបាទបំរែបំរួលកំហាប់ DATATA ចែកឲ្យបំរែបំរួលពេលបាទអានឹងយើងសរសេរសម្រាយមកវា data នេះមកពីយកកំហាប់ទី2ដកឲ្យកំហាប់ទី1បាទចែកឲ្យពេលទី2ដកឲ្យចែកដកឲ្យពេលទី1សំណួរខបាទចម្លើយខគឺលបឿនមធ្យមកំណរវិញគឺនៅចន្លោះទេអងទេដើបាទជាផលធៀបបំរែបំរួលបរិមាណឬកំហាប់មេតានបាទទៅនឹងបំរែបំរួលរយៈពេលទេអងទេដើបាទអញ្ចឹងយើងសេមកលបឿនមធ្យមកំណរគឺ VM នៃមេតានទេអងទេដើស្មើឲ្យ delta នៃកំហាប់មេតានចែកឲ្យ delta T បាទមេថាបំរែបំរួលកំហាប់ចែកឲ្យបំរែបំរួលពេលសំណួរចម្លើយគោគឺតំណាក់តំណងរវាងលបឿនមធ្យមបំបត្តិប្រតិកោនិងលបឿនកំណរអង្គធាតុកកើតនោះគឺបាទគឺសម័យកាលយើងបានហ្មងកំហាប់បាទយើងតាមសម័យកាលនេះតាមសម័យកាលស្មើតាមសម័យកាលនេះបាទសម័យកាលនេះបាទគឺមេតានកាបូនឌីអុកស៊ីតនិងអ៊ីដ្រូសែនគឺយើងសេមកបាទចំនួនម៉ូលរបស់មេតានសំទោសចំនួនម៉ូលរបស់ឌីមេទីលអេទែរនឹងមេតានេះគឺចំនួនម៉ូលវាស្មើគ្នាដូច្នេះយើងអាចទាញលបឿនមកបាទគឺមានថាលបឿនមធ្យមបំបត្តិនៃ D មេទីអេទែរនៅចន្លោះពេលទេអងទេដើនេះគឺស្មើនឹងលបឿនកំណរបាទស្មើលបឿនកំណររបស់មេតានដូចគ្នាដែរបាទគឺស្មើគ្នាមានថាបើសិនចំនួនម៉ូលដូចគ្នាលបឿនដូចគ្នាបាទលបឿនមធ្យមដូចគ្នាបាទចឹងសំណួរបន្ទាប់គេឲ្យទិន្នន័យខាងក្រោមប្រមូលបានអំឡុងពេលសិក្សាប្រតិកម្មដោយខាងក្រោមនេះគឺប្រតិកម្ម
បិទព្រមជាមួយនឹងទឹកអូស៊ីសែននេះនៅក្នុងមជ្ឈដ្ឋានអាស៊ីតឬក៏អ៊ីដ្រូញូមយើងទទួលបានឌីព្រមណាជាមួយនឹងទឹកបាទក្នុងរយៈពេលមានសូន second បាទសូនវិនាទី85វិនាទី95វិនាទី105វិនាទីយើងឃើញថាកំហាប់របស់នេះអ៊ីដ្រូញូមនេះបាទគឺកើនឡើងឬក៏ថយចុះបាទគឺថយចុះណាបាទចំពោះកំហាប់ព្រមមិនដែរកំហាប់ព្រមគឺកើនឡើងត្រូវអត់បាទកើនឡើងណាអញ្ចឹងគេសួរថាចូលរវិធី2យ៉ាងដើម្បីគណនាល្បឿនមធ្យមបំបត្តិអ៊ីយ៉ុងអ៊ីដ្រូញូមនេះបាទនិងល្បឿនមធ្យមកំណរណាកំណរនេះមានថាមកពាក្យថាភ្ជាប់ទៅនឹងល្បឿនមធ្យមកំណរប្រមួរឬក៏ឌីប្រមនេះនៅចន្លោះពេល t ស្មើ85នេះបាទ85បាទនិង t ស្មើ90 95វិនាទីណានេះឲ្យយើងរកវិធី2យ៉ាងអូខេអញ្ចឹងចម្លើយមកបាទយើងសរសេរប្រតិកម្មនឹងឡើងវិញមកដើម្បីយើងស្រួលមើលបាទសរសេរឲ្យត្រូវណាបាទចូលគណនាល្បឿនមធ្យមកំណរអ៊ីយ៉ុងអ៊ីដ្រូញូមបាទយើងសេរូបមន្តរបស់វាគឺល្បឿនមធ្យមទេអងទេដឺបាទនៃអ៊ីយ៉ុងអ៊ីដ្រូញូមស្មើនឹងដោយសារវាល្បឿនបំបត្តិអញ្ចឹងសញ្ញាដកបាទបំរែបំរួលគឺយើងយកពេលទី2ដកពេលទី1សំតោកំហាប់ទី2ដកកំហាប់នៅក្នុងពេលទី1នឹងរយៈពេលទី2ដកក្នុងរយៈពេលទី1ណាអញ្ចឹងយើងដឹងហើយ T85 គឺមានកំហាប់ប៉ុន្មានបាទគឺ 0.0 29.6 មូលក្នុងមីលីលីត្របាទហើយ95ដូចគ្នាដែរយើងស្គាល់យើងជួសចូលមកបាទយើងជួសចូលមកយើងទទួលបានបាទកុំភ្លេចសញ្ញាដកនេះណាបាទអញ្ចឹងយើងបានល្បឿនមធ្យមរបស់អ៊ីយ៉ុងអ៊ីដ្រូញូមអានេះបាទចុះល្បឿនកំណរវិញបាទចំពោះល្បឿនមធ្យមកំណរវិញបាទក្នុងរយៈពេល t ស្មើ85និង t ស្មើ95ដូចគ្នានោះបាទគឺយើងបានដូចគ្នាមកបាទ vm នៃ d prom នេះក្នុង t អង t d គឺបំរែបំរួលកំហាប់ដោយសារជាល្បឿនកំណរអញ្ចឹងអត់មានសញ្ញាទង្ហំផ្ទុយទៀតទេបាទហើយចែកឲ្យ data t ណាហើយយើងស្គាល់ហើយណា85មានប្រមាណបាទតាមតារាងមុនមិញយើងឃើញហើយបាទហើយ95យើងឃើញប្រមាណបាទអញ្ចឹងយើងជួសចូលមកបាទយើងជួសចូលមកគឺយើងនឹងទទួលបាន VM នៃ D prom និង T on និង T d យើងជួសចូលនេះមកបាទជួសចូលមកយើងយកទី2ដកទី1ទៅអត់បាទទី2គឺ95ហើយដកឲ្យ85ទៅបាទយើងឃើញ0.0011បាទនេះ0.0010បាទអញ្ចឹងដកមកឃើញសញ្ញាឃើញសញ្ញាវិជ្ជមានហើយបាទអញ្ចឹងចម្លើយវាគឺបាទក9គុណដល់គុណ15មកក្នុងមីលីលីត្រកុំភ្លេចណាបាទគិតជា second ពីព្រោះតេយើងជាវិនាទីជា second ដែរបាទអញ្ចឹងក្នុង1 second បាទកុំភ្លេចនេះផងកុំភ្លេចដាក់បាទដាក់ខ្នាតផងណាឬក៏យើងអាចគណនាម្យ៉ាងទៀតតាមយ៉ាងណាបាទវិធីទី2វិធីទី2គឺតាមសមីការត្រូវទេសមីការមុនមិញគឺចំនួនម៉ូលរបស់អ៊ីយ៉ុងប្រូមណាបាទស្មើនឹង1លើ2នៃមេថាស្មើនឹងពាក្យកណ្ដាលរបស់អ៊ីយ៉ុងអ៊ីដ្រូញូមត្រូវទេបាទមកពាក្យកណ្ដាលអ៊ីយ៉ុងអ៊ីដ្រូញូមបាទយើងអាចខាវីដេអូត្រឡប់ទៅក្រោយវិញដើម្បីមើលសមីការនឹងទៅបាទបាទមិនបាច់ខាទេខ្ញុំផុសឲ្យហើយបាទយើងឃើញទេបាទនេះអ៊ីយ៉ុងប្រូមបាទស្មើ1បាទយើងមើលអ៊ីដ្រូញូមស្មើ2ទៅអត់អញ្ចឹងមានន័យថាចំនួនម៉ូលរបស់ប្រូមនេះ
ត្រូវយកចំនួនម៉ូលរបស់អ៊ីត្រូញោមចែកឲ្យ2ទៅស្មើពោលវាច្រើនជាងអ៊ីច្រើនជាងព្រោម2ដងណាបាទចែកនឹង2ទៅបានស្មើចំនួនម៉ូលរបស់ព្រោមបាទអូខេអញ្ចឹងពេលយើងឃើញហើយបាទយើងស្គាល់ហើយយើងដឹងហើយតំណាក់តំណងចំនួនម៉ូលហើយនឹងចំនួនលបឿនគឺស្មើគ្នាបាទដូច្នេះ v លបឿនស្មើឲ្យលបឿនមធ្យមរបស់ d ព្រោមស្មើឲ្យលបឿនមធ្យមរបស់ e ត្រញោមចែកឲ្យ2ឬក៏យើងយក1លើ2គុណទៅយើងស្មើនឹងចែក2ដែរនឹងដូចគ្នាទេបាទដូច្នេះយើងយកលបឿនមធ្យមរបស់ e ត្រញោមមុនមិញហ្នឹងចែកនឹង2យើងនឹងឃើញបាទ9គុណនឹង10សេគុណ15ដូចគ្នាបាទដូចគ្នាណាបាទសំណួរបន្ទទី8បាទប្រតិកម្មមួយតាំងដោយសម័យកាលបាទ NO បាទអាសូតម៉ូណូអាស៊ីតបូកជាមួយនឹង D ព្រោមយើងបាន NOBr បាទខ្ញុំអត់ដឹងអានយ៉ាងម៉េចទេហាយើងអត់ច្បាស់បាទចេះគណនាលបឿនមធ្យមបំបត្តិប្រតិកម្មកាលណាបាទកាលណាអីគេកាលណាកកំហព្រោមថយចុះបាទ 5.3 គុណនឹង10សេគុណ 15m បាទនៅចន្លោះដែលតាតេស្មើ38សេខិនណាអានេះគឺកំហាប់នេះគឺកំហាប់នេះគឺកំហាប់បំរែបំរួលហើយហើយបាទគេព្រោះគេឲ្យជាតម្លៃ data មកហើយណាបាទសំណួរខបាទកំហាប់អាសូតអុកស៊ីតថយចុះហ្មងបាទថយចុះ 1.04m បាទនៅ data តេ38ដែរណាកំហាប់អាសូតអុកស៊ីតនេះអាសូតអុកស៊ីតហើយនឹងកំហាប់ព្រោមមកប្រំថយចុះដោយសារទាំងពីរនេះគឺជាអង្គធិបប្រតិកម្មទាំងពីរអញ្ចឹងថយចុះទាំងពីរណាអញ្ចឹងយើងសេចម្លើយមកសម័យកាលយើងដាក់មកវិញមកបាទបន្ទាប់មកទៀតគឺយើងសរសេរថាកកនេះនេះលបឿនមធ្យមបំបត្តិអង្គធិបប្រតិកម្មណាកនៅពេលដែលប្រំថយចុះអញ្ចឹងយើងសរសេរមក VM ប្រំបាទឬក៏ D ប្រំនៃ data T ដោយសារគេឲ្យតម្លៃជា data T ដូច្នេះយើងសរសេរមក D ប្រំ data T ស្មើឲ្យទង្គមផ្ទុយទៅទង្គមផ្ទុយគឺ data ព្រមចែកឲ្យ data t អញ្ចឹងកំហាប់ព្រមយើងដឹងហើយមានប្រមាណ 5.3 ណាបាទ 5.3 ហើយ data t គឺ38ណាតម្លៃនេះតម្លៃបំរែបំរួលហើយហើយបាទយើងអត់ចាំបាច់សម្រាយយើងអាចយករយៈពេលទី2ដល់រយៈពេលទី1ដូចមុនទេណាបាទហើយយើងបាន VM ព្រម D ព្រមយើងឃើញ 1.39 គុណនឹង10សេគុណ14ម៉ូលក្នុង មីលីត្រ11ក្នុង1សេខិនបាទក្នុង1លីត្រក្នុង1លីត្រក្នុង1សេខិនអញ្ចឹងណាក្នុង1វិនាទីអូខេឥឡូវយើងដាក់ឡាស៊ីមើលបាទសំណួរទី9បាទខ្សែកងទាំងពីរនេះគឺតាងឲ្យកំហាប់សេណាធាតុគីមីនេះគឺជាធាតុគីមីសេនៅក្នុងវិជ្ជាឋានកុំតានឹងពេលតេហើយក៏ឲ្យបញ្ជាក់ថាខ្សែកងណាមួយជាអង្គធាតុកកើតហើយខ្សែកងណាមួយជាអង្គធាតុប្រតិកម្មយើងអាចបញ្ជាក់បានយើងដឹងឯងអង្គធាតុកកើតកណារយៈពេលកាន់តែយូរកំហាប់វាកាន់តែច្រើនអញ្ចឹងខ្សែកងវាកាន់តែកើនណាអាពេលអង្គធាតុប្រតិកម្មហ្មងកណាយកពេលកាន់យូរវាចូលប្រតិកម្មកាន់តែអស់អញ្ចឹងកំហាប់អវាកាន់តែថយបាទអញ្ចឹងគាត់ថាគេឲ្យមកពីអញ្ចឹងនេះ A ហើយនឹង B មួយណាជាងដឹងហ្នឹងណា
ភាសាអានេះអានេះខ្សែកនេះថយហ៎បើសិនយើងមើលពេលកាន់តែយូរក៏ថយហ៎អានេះពេលកាន់តែច្រើនកាន់តែកើនអញ្ចឹងមួយណាយើងអាចទីមើលអាណាមួយយើងធៀបក៏កើតដល់មួយយើងធៀបប្រតិកោប្រកបជានេះប្រតិកោហ៎ណា A ប្រតិកោ B ក៏កើតអញ្ចឹងចម្លើយមើលបាទត្រូវមែនបាទបាទយើងបើកឡាស៊ីមើលបាទអូខេសំណួរនេះគឺគេខ្សែកងខាងក្រុមនេះតាងឲ្យបំរែបំរួលកំហាប់អ៊ីយ៉ូតអនុកម្មទៅនឹងពេលណាបាទនៅប្រតិកម្មនេះគឺពាក្យអូសូឌីសុលផាតជាមួយនឹងអ៊ីយ៉ងអ៊ីយ៉ូតណាហើយសំណួរកកំហាប់អ៊ីយ៉ូតនៅពេលអណនស្មើប្រមាណអូខេសំណួរខលបឿនមធ្យមកំណត់អ៊ីយ៉ូតក្នុងរយៈពេល t ស្មើ10និង t ស្មើ20ស្មើប្រមាណអូខេអានេះគេឲ្យខ្សែកងមករយៈពេលអណនមានន័យថាម៉េចនេះថានេះនៅពេលអណន្តយើងបន្លាយខ្សែនឹងផ្ដល់រយៈពេលអណន្តអញ្ចឹងទៅបាទយើងឃើញឯខ្សែរយៈពេលអណន្តបើយើងគូយើងបន្លាយខ្សែកងមកហើយបន្លាយចំណោកែងមកយើងឃើញនៅក្នុងម្ដុំកន្លែងនេះបាទកន្លែងនេះអញ្ចឹង5 6 7បាទបើម្ដុំកន្លែងនេះវា 7.67 ឯហ្នឹងបាទយើងអាចស្មានមកវាមិនខុសទេឲ្យតែវាម្ដុំនេះចម្លើយនឹងស្បែកខុសគ្នាកតុយតិចតួចក៏អត់អីដែរសំខាន់យើងរាប់អានេះត្រូវនេះមកប្រយមកប្រយនេះវា1 2 3 4 5អញ្ចឹងមកប្រឡោះ2ណាអញ្ចឹងហ៎1 2 3 4 5មកប្រឡោះ2 2 4បាទអញ្ចឹង4បូក5 9 9ជាងនេះអាមែនទេ1អូអានេះ5អញ្ចឹងមកប្រឡោះ1ណាយើងមើលណាអានេះ5បូក5ទៀតបានចូល10អញ្ចឹងមកប្រឡោះ1បាទមកប្រឡោះ1អញ្ចឹងរាប់មក5 6 7ក្នុង7ចុចជាងបាទ7ចុចជាងអានេះរយៈពេលអណនដល់ពេលរយៈពេល t ស្មើ10នេះ t ស្មើ10នេះយើងចំណោកែងមកទៅលើមកយើងឃើញកែងកន្លែងនេះហើយចំណោកែងមកឆ្វេងបាទយើងឃើញនៅកំហាប់ប៉ុណ្ណាប៉ុណ្ណឹងហើយបាទ t 10ចុះ t 20នេះម្ដងនេះ20ហើយអញ្ចឹងយើងចោចំណោកែងទៅលើឲ្យបាទចំចំណុចនេះហើយយើងចោចំណោកែងមកកមកអកំហាប់នេះបាទអញ្ចឹងយើងអាចរកឃើញអូខេចឹងចម្លើយនេះគឺបំរៃបំរួលកំហាប់អ៊ីយ៉ូតនៃអនុកម្មនៃពេលគឺនៃប្រតិកម្មនេះគឺកគឺកំហាប់អ៊ីយ៉ូតនៅក្នុងអន្តរអនអណន់នោះគឺកំហាប់របស់វាគឺស្មើ 7.75 គុណ10គុណ13មកក្នុង ml ណាបាទយើងបន្លាយមិនទៅឃើញហើយបាទតាមមុនមកខ្ញុំប្រាប់ហើយខមាត់ខកំណត់លបឿនមធ្យមកំណត់ណាលបឿនមធ្យមកំណត់នៃ d e y នៅពេល t ស្មើ10នាទីនិង t ស្មើ20នាទីអញ្ចឹងលបឿនរូបមន្តលបឿនកំណត់គឺនៃកំហាប់ e y នៅរយៈពេល t 1និង t 2គឺបំរែបំរួលកំហាប់ចេះឲ្យបំរែបំរួលពេលណាបាទអញ្ចឹងរយៈពេល10នាទីយើងរយៈពេល20នាទីគឺ t ដើបាទរយៈពេល10នាទីគឺ t អងណាអញ្ចឹងយើងមើលt ដើស្មើប្រមាណម្ដុំនេះបាទប្រហែលជាម្ដុំ2ជាងហ្នឹងបាទឧទាហរណ៍ថាយើងថា2ចុះបាទ10នេះស្មើ2ហើយ20ស្មើប្រមាណ20ស្មើស្មើ 3.5 អញ្ចឹងណាចាំមើលគេវាស់ឃើញប្រមាណបាទ t 10ស្មើ2បាទហើយ t 20ស្មើ 3.5 ត្រូវណាបាទត្រូវហើយយើងមើលតែកាលានេះវាត្រូវគាត់អីទេអញ្ចឹងយើងជួសចូលមកហើយធ្វើ project ទៅយើងឃើញថាស្មើ 1.5 គុណ10គុណ14មកក្នុង ml ក្នុង1នាទីណាបាទចម្លើយមានបាទបាត់កដោយដឹងថាបាទដោយដឹងថាអាស៊ីតអូសាលិកជារេដូកនៃគូអូស្មានកាបូនិកនិងអាស៊ីតអូសាលិក
គេឲ្យយើងសរសេរសមីការតុល្យកាអុកស៊ីតកម្មរបស់វាដោយអ៊ីយ៉ងពីម៉ងកាណានៅក្នុងមជ្ឈដ្ឋានអាស៊ីតបាទអញ្ចឹងយើងសរសេរគូរីដូវាមកបាទហើយទៅសរសេរសមីការតុល្យកាជាមួយនឹងអ៊ីយ៉ងពីម៉ងកាណាខហ្នឹងគេឲ្យចូលឲ្យនិយមន័យលបឿនបំបត្តិអ៊ីយ៉ងម៉ងកាណៃអុកស៊ីតនៅក្នុងគណៈទេណាឲ្យនិយមន័យមកបាទកោគឺតើតំណាក់តំណងបាទតើតំណាក់តំណងខ្ញុំបើកឡាសៀមមួយសិនបាទនេះតំណងយ៉ាងដូចម្ដេចរវាងលបឿនបំបត្តិអាស៊ីតអុកសាលិកទៅនឹងលបឿនបំបត្តិនៃម៉ង់កាណែសអុកស៊ីតនៅក្នុងគណៈនីមួយនីមួយណាបាទតំណាក់តំណងវាយ៉ាងម៉េចអញ្ចឹងអូខេឥឡូវយើងមកចម្លើយកសិនណាបាទសម័យការតុល្យកានេះយើងអាចសរសេរជាមួយនឹងគូអុកស៊ីតកម្មម៉ង់គូរីដូនៃកាបូនឌីអុកស៊ីតនិងអាស៊ីតអុកសាលិកដោយអ៊ីយ៉ងពីម៉ង់កាណាតនៅក្នុងមជ្ឈដ្ឋានអាស៊ីតបាទអញ្ចឹងយើងសេគូរីដូនៃម៉ង់កាណេសអុកស៊ីតជិបទៅជាម៉ង់កាណេសអានេះគឺទម្រង់រីដូកម្មណាបាទនៅក្នុងរីដូកម្មគឺម៉ង់កាណេសអុកស៊ីតជាអ្នករងហើយអុកស៊ីតកម្មគឺអាស៊ីតអុកសាលិកបាទអាស៊ីតអុកសាលិកយើងទៅជាកាបូនឌីអុកស៊ីតបន្ទាប់ពីយើងបានហើយយើងមើលអេឡិចត្រុងណាអេឡិចត្រុងអត់ស្មើគ្នាទេអញ្ចឹងយើងគុណខាងលើនឹង2មកហើយគុណនឹងក្រោម5មកយើងស្មើគ្នាហើយបាទគុណឆ្លាស់គ្នាអញ្ចឹងមកបាទយើងគុណឆ្លាស់2 5អញ្ចឹងមកយើងស្មើគ្នាហើយហើយយើងគុណហើយយើងបូកចូលគ្នាបានសម័យកាលតុល្យកាមួយហើយបាទអូខេបាទវិធីសាស្ត្រក្នុងការនៅការថ្លឹងសម័យកាលនៅក្នុងមជ្ឈដ្ឋានអាស៊ីតគឺយើងមានរៀននៅមេរៀនទី11ណាបាទអូខេឥឡូវយើងមើលបន្តទៀតបាទសំណួរខចម្លើយខណាលបឿនបំបត្តិអ៊ីយ៉ងម៉ង់កាណេសអុកស៊ីតយើងឲ្យរូបមន្តថានៅគណៈពេលទេនឹងគឺជាទំហំផ្ទុយនៃលីមីត data t cut to zone ណានៃបំរែបំរួលបរិមាណឬកំហាប់ធៀបទៅនឹងបំរែបំរួលពេលបើសិនយើងសេជាសម័យកាលមកគឺ wave អត់ wave ឯណាលបឿនខណៈ wave ម៉ង់កាណេសអុកស៊ីតនៅក្នុងគណៈទេ1ស្មើលីមីត data t cut to zone ណាផលដកនៃកំហាប់ម៉ង់កាណេសអុកស៊ីតលើ data t បាទហើយ data កំហាប់នឹងគឺស្មើកំហាប់នៅរយៈពេលទី2ដកឲ្យកំហាប់នៅរយៈពេលទី1ចែកឲ្យរយៈពេលទី2ដករយៈពេលទី1ណា complex សញ្ញាដកខ្លីនេះណាពីព្រោះលបឿនបំបត្តិចំពោះចំនួនកោវិញគឺបើយើងសេតំណាក់តំណងលបឿនបំបត្តិបាទរំបឿនបំបត្តិអាស៊ីតអុកសាលិកហើយនឹងលបឿនបំបត្តិម៉ង់កាណេសអុកស៊ីតនៅគណៈពេលនីមួយៗគឺយើងបានស្មើការតុល្យកាគឺបាទចំនួនម៉ូលអាស៊ីតអុកសាលិកស្មើ5លើ2ជាមួយនឹងម៉ូលម៉ង់កាណេសអុកស៊ីតដោយសារអីគេដោយសារនៅពេលប្រតិកម្មចូលរួមនៅពេលចូលរួមប្រតិកម្មណាអាស៊ីតអុកសាលិកគឺចូលរួមអស់5ហើយម៉ង់កាណេសអុកស៊ីតចូលរួមអស់2អញ្ចឹងណាបាទចូលរួមអស់2អញ្ចឹងហើយដើម្បីវាស្មើគ្នាយើងយក5ចែក2មកវាស្មើអាស៊ីតអុកសាលិកណាបាទបាទអញ្ចឹងបើសិនជាលបឿនវាស្មើ5លើ2អញ្ចឹងចំនួនម៉ូលវាស្មើ5លើ2ដូច្នេះលបឿនរបស់វាគឺស្មើ5លើ2ដូចគ្នាដែរអញ្ចឹងយើងអីទៅបាទយើងអាចរកឃើញហ៎អូខេឥឡូវនេះគឺជាសំណួរទី10 12បាទទឹកអុកស៊ីសែនធ្វើប្រតិកម្មបំបែកយឺតយឺតបាទនៅចំពោះមុខកាតាលីករដែលមានសម័យកាលនេះទឹកអុកស៊ីសែននេះបំបែកទៅទឹកហើយនឹងអុកស៊ីសែនណាអុកស៊ីសែននឹងទឹកតាមវិធីសមស្របបាទគេកំណត់
កំហាប់ទឹកអូសែនណេដែលនៅសល់ក្នុងសូឆុងហើយទទួលបានលទ្ធផលដូចខាងក្នុងតារាអញ្ចឹងនេះអូខេអញ្ចឹងរយៈពេល1 1 3 5 7 10 12 15នេះគឺមានកំហាប់ប៉ុណ្ណេះបាទយើងយក 4.5 គុណ10គុណ12មកក្នុង1លីត្រមកបាទមានកំហាប់វាអញ្ចឹងកំហាប់វាថយបាទកគេឲ្យយើងសង់ខ្សែកងបាទកំហាប់ទឹកអូស៊ីសែនណេនេះកំហាប់នេះបាទធៀបទៅនឹងអនុកម្មពេលណាបាទយើងគូមកហើយខគេឲ្យយើងកំណត់រោលបឿនមធ្យមបាទលើមធ្យមបំបត្តិទឹកអូស៊ីសែននៅចន្លោះពេល T ស្មើ0និង T ស្មើ10ណា10នាទីនាទីណាសំណួរគោបាទចូលកំណត់រោលបឿនបំបត្តិទឹកអូស៊ីសែននៅខណៈ T ស្មើ0និង T ស្មើ10នាទីណាបាទ T ស្មើ0នេះ T ស្មើ0កំហាប់ប៉ុណ្ណេះ T ស្មើ10កំហាប់ 1.3 គុណ10គុណ12គុណមកក្នុង1លីត្រអញ្ចឹងចម្លើយសម័យការតុល្យកាគឺយើងសរសេរបានមកទឹកអូស៊ីសែនទឹកអូស៊ីសែននឹងទឹកណាអញ្ចឹងយើងទៅយើងសង់ក្រាបកំហាប់អនុកម្មទៅនឹងពេលអញ្ចឹងសង់ក្រាបយើងគូសក្រាបមកបាទជាប់ឈរយើងជាកំហាប់ហើយបន្តដេកជាពេលហើយយើងដើរមកបាទយើងដើរចុចចុចចុចយើងដើររោចំណុចដែលប្រសពគ្នាមករវាង x និង y បាទអូខេចំពោះលបឿនកំណរមធ្យមវិញបាទលបឿនកំណរទឹកអូសែននៅចន្លោះពេល t ស្មើ0និង t ស្មើ10វិញណាគឺ vm វាស្មើឲ្យប្រហែលស្មើទឹកអូសែននេះ t អង t ដើ t អង ស្មើ0ហើយ t ដើ ស្មើ10ណាស្មើនឹងផលដដែលសារជាលបឿនលំបាត់អញ្ចឹងផលដបាទស្មើ data កំហាប់ទឹកអូសែននេះចែកឲ្យ data t ណាបាទហើយយើងសម្រាយមកបាទកំហាប់នៅរយៈពេលទី2ដកឲ្យកំហាប់នៅរយៈពេលទី1ចែកឲ្យរយៈពេលទី2ដករយៈពេលទី1ណាអូខេអញ្ចឹងនៅរយៈពេលទី1បាទរយៈពេលទី1កំហាប់វា 4.5 ហើយរយៈពេលទី2គឺ 1.3 តូចជាងទៅអត់គណៈយើងដកទៅចាញ់សញ្ញាដកតែយើងមានសញ្ញាដកខាងមុខបាទអញ្ចឹងផលដកយើងអបផលលទ្ធផលយើងទទួលបានគឺ 3.2 គុណ10គុណ13មកក្នុងមីលីលីត្របាទក្នុងមីលីលីត្របាទខ្សែកងអត់បានគូសឲ្យទេបាទគូសស្រួលគូសទេខ្សែកងព្រោះយើងស្គាល់កំហាប់ស្គាល់រយៈស្គាល់ពេលហើយ